ថ្មីនេះខ្ញុំបានរដ្ឋាណាក៏សូមប្រកាសរកម្ចាស់រថយន្តម៉ាក Mercedes ដែរដែលពីបាទទៅជាម្សិលមិញម្សិលមួយថ្ងៃបានបុកលោកតាម្នាក់បាទជីបាទខាងលក់មកតកឈូសអត់មានរបួសបាក់ជើងនិងចង្កេះហើយឥឡូវនេះមិនដោះស្រាយទេអញ្ចឹងសូមផ្ញើដល់បងជាពិសេសបាទមិនជាច្រើនទេមានស្លាកលេខមានមានមិនជាច្រើនប្រហែលទេលោកពូបាទត្រឹមតែ20 30ដុល្លារសម្រាប់បាទនៅមើលបាទលោកអ៊ំក៏ដូចជាអវ៉ាន់របស់គាត់មិនជាថ្លៃទេប៉ុន្តែអ្វីដែលថ្លៃបំផុតនោះគឺការទទួលខុសត្រូវរបស់លោកពូដែលជាអ្នកមានឡានដែលជាអ្នកមានលុយបាទលោកពូមានឡានអញ្ចឹងហើយលោកពូធ្វើជាគំរូគេបែបហ្នឹងតើឲ្យក្មេងចំនួនក្រោយធ្វើគំរូល្អយ៉ាងម៉េចបាទនៅគាត់ជីវខំទៅណាយបាទតាមការឲ្យដឹងពីអ្នកដែលដឹងតាមគាត់នោះគឺលោកពូបានសង្វឹងហ្នឹងតិចទៀតខ្ញុំនិយាយរឿងសង្វឹងតែម្ដងសក្ការីបាទសូមចាក់នៅឃ្លីបវីដេអូទី1ឡានបុកគេហត់ឡានបុកគេហត់គេហត់ប្រលេមួយឡានបុកគេហត់បងប្អូនឡានបុកគេហត់អត់ដល់ស្អីអត់ដល់ស្អីបងប្អូនបុកគេហត់បុកគេហត់បុកគេហត់ទៅដែរទៅដែរឡានបុកគេហត់ឡានបុកគេហត់ឡានថ្មីដឹងពេញហត់មុខហ្នឹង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 ឡានមកគេហត់ឡានមកគេហត់ទៅកោះឈូមិញហត់គេបងអាយតើដល់ស្អីគាត់តិចទៅពូគាត់ចាស់ហ៎ពូអាយពូអាយហត់ទៅណាពូអាយហត់ទៅណាពូអើយពូអាយដល់ស្អីគេវិញពូកាក់ឡានហ្នឹងនេះអាយទៅទៅឡានមកគេហត់ឡានមកគេហត់អញ្ចឹងរយន្តមួយនេះខ្ញុំមិនដឹងថាមកពីណាមកបណីទេបើស្លាកលេខរបស់គាត់ហ្នឹងបាទផ្លែបាទសិតតាកាលីហ្វ័រញ៉ាគឺខ្មែរយើងដល់មានទីក្រុងកាលីហ្វ័រញ៉ាណាអញ្ចឹងនៅពេលដែលឃើញសកម្មភាពរបស់លោកពូដែលជាអ្នកមានហើយមានរបស់លោកពូហ្នឹងប្រហែលជាអ្នកធ្វើការងារណាមួយក្នុងស្ថាប័នណាមួយអត់ស្រួលទេបាទស្ថាប័នណាមួយចឹងមើលទាំងវើរបស់លពូចឹងហ៎បើសិនជាគេរកមុខលពូឃើញវិញណាលពូពីព្រោះមុខរបស់លពូត្រូវបានកាមេរ៉ាចាប់ជាប់ចេះលពូបានឃើញទេបាទលពូបានឃើញទេការផ្សព្វផ្សាយចែកចាយពីពេញ Facebook តែម្ដងចឹងបើសិនជាគេរកមុខលពូឃើញស្ថិតនៅក្នុងស្ថាប័នណានេះខ្ញុំសូមជម្រាបលពូតាមបណ្ដាញសង្គម Facebook TNM មិនខ្ញុំបន្លាចទេមិនខ្ញុំគំរាមលពូទេប៉ុន្តែចង់ឲ្យលពូយល់បើសិនជាគេរកនៅការងាររបស់លពូបានឬក៏ឃើញនៅអត្តសញ្ញាណរបស់លពូដឹងថាលពូធ្វើការនៅកន្លែងណាបាទខេមរៈភូមិន្ទណូបឬក៏ក្រសួងណាមួយបាទច្បាស់ណាស់បងប្អូនប្រជាពលរដ្ឋលោកនឹងលើកឡើងថាតើហេតុអ្វីក្រសួងនឹងទាំងមូលយកមនុស្សដែលមិនចេះទទួលខុសត្រូវទៅធ្វើការបាទទៅធ្វើការលពូនឹងបំផ្លាញអង្គភាពលពូដោយមិនដឹងខ្លួនមែនស្រុនមែនអត់តំបងលពូអត់គិតទេអត់គិតថារឿងហ្នឹងនឹងអាចចេះឥទ្ធិពលដល់អង្គភាពរបស់លពូទេប៉ុន្តែប្រិយមិត្តលោកនឹងគិតទៅដល់បញ្ហាហ្នឹងឯងបើសិនជាលពូធ្វើការនៅក្នុងក្រសួងធម្មតាមិនស្អីទេដូចជាក្រសួងបាទអភិវឌ្ឍជនបទក្រសួងបាទបរិស្ថានមិនសូវជាបញ្ហាទេប៉ុន្តែបើសិនជាបាទលពូធ្វើការក្រសួងបាទក្រសួងក្រមត្រីរាជការធំធំក្នុងមន្ត្រីរាជការធំធំហ្នឹងច្បាស់ច្បាស់ទូកទៀតហើយទូកយ៉ាងម៉េចគេថាមើលណោសំបីតែមន្ត្រីនៅក្នុងក្រសួងដែលជាអ្នកបង្កើតច្បាប់ដែលជាអ្នកអនុវត្តច្បាប់ដែលជាអ្នកចេះច្បាប់ដែលជាអ្នកចេះច្បាប់គាត់មិនបាត់គ្រប់ទៅអវ័យដែលបាត់ក្រមប្រឹក្សាឬក៏មិនគ្រប់នៅអវ័យដែលខាងគាត់ជាអ្នកបង្កើតបាទអ្នកដាក់គាត់មិនព្រមអនុវត្តផងហ្នឹងអញ្ចឹងតើឲ្យអ្នកជិះស៊ីក្លូតើឲ្យអ្នកជិះម៉ូតូឌុបអ្នករត់កង់3ហ្នឹងគាត់គ្រប់យ៉ាងម៉េចបា
តើចើឲ្យអ្នកតូចតាជាវាជាប្រវត្តិអីគ្រប់យ៉ាងម៉េចនឹងមិនថាហ្នឹងឯងអញ្ចឹងបើសិនជាលោកពូមកចូលមកដោះស្រាយជាមួយលោកអ៊ំម្នាក់តែបានគៀគាត់ទេច្បាស់ណាស់ឈ្មោះរបស់លោកពូដែលរសារចិត្ត10000ឆ្នាំណាមកហើយនឹងត្រូវអាសោចាប់ពីពេលនឹងតទៅហើយបាទណាបាត់ពេលនឹងតទៅហើយអញ្ចឹងខ្ញុំបង្ហាញជូនប្រិយជីវិតនៅសកម្មភាពបាញ់នេះគឺបងប្អូនដែលគាត់ឈឺឆ្អែលមិនមែនអ៊ំម្នាក់បាទសូមបង្ហាញនៅសកម្មភាពកាមេរ៉ាបាទពេលដែលបុកកាមេរ៉ាសុវត្ថិភាពនេះហើយបាទគឺជារូបភាពនៅក្នុងកន្លែងគេរស់ស៊ីលោកស្រុនបាទប៉ុន្តែគេមាននៅកាមេរ៉ាសុវត្ថិភាពមើលម៉ូតូខាងក្រៅតាមតូខាងក្រៅយើងអាចនិយាយបានថាគ្រោះថ្នាក់ចរាចរណ៍នេះបើគិតពីចេតនាក៏ពិបាកដែរចេតនាពិបាកយ៉ាងម៉េចយើងអរគុណហើយសម្រាប់អ្នកបាទរកស៊ីដែលគាត់បានបង្ហាញកាមេរ៉ានេះដើម្បីឲ្យបងប្រុសម្នាក់ចេញមកដោះជាអ្នកបង្កដោះចេញឈ្មោះដោះស្រាយប៉ុន្តែយើងមើលនៅការចតម៉ូតូរបស់គាត់គឺចតនៅលើផ្លូវសាធារណៈហើយយើងអាចនិយាយបានថាចិញ្ចើមមកថ្នល់ត្រូវបានគាត់យកធ្វើជាកន្លែងចតម៉ូតូដល់ពេលគាត់ចតម៉ូតូអញ្ចឹងនេះធ្វើឲ្យនេះបាទលោកអ៊ំម្នាក់នោះដែលរងស៊ីតកោឈូមិនមានផ្លូវណាសម្រាប់រុញទេគឺត្រូវបង្ខំចិត្តរុញនៅកណ្ដាលផ្លូវបាទណាលោកស្រុនបាទប្រិយមិត្តយើងវិភាគទាំងអស់គ្នាមុននឹងដល់ចំណុចណាមួយដែលជាការលើកឡើងថាឡានខុសឬក៏ជ្រុងណាមួយខុសយើងវិភាគទាំងអស់គ្នាមិនមែនគ្រាន់តែឃើញប៉ះអញ្ចឹងភ្លាមយើង100លើ100ថាបងប្រុសដែលជិះ Mercedes ផ្លាកលេខ California គឺជាអ្នកខុស 100% ទេបាទដែលយើងច្បាស់ពេកតែងតែភ្លាត់តែងតែបាក់ចង្កេះមានប្រិយមិត្តក៏សួរថាបងមិនហើយរឿងបាទ location 1ត្រូវគេរុញច្រានណាខ្ញុំថាគេគ្រាន់តែធ្វើរឿងឲ្យយើងចាប់អារម្មណ៍ហើយដើម្បីបាទបង្ហាញបាទបង្ហាញសង្គមបាទបញ្ចោជាសង្គមណាបាក់ចកេះបាត់ហើយរឿងរបស់ម៉ាដូណាហ្នឹងបងម៉ាដូណាហ្នឹងហីបាក់គេសំដែងតើបាក់គាត់អ្នកបាក់ចកេះហ្នឹងឥឡូវតោងសរុបស្រុតអញ្ចឹងរឿងអ្វីក៏ដោយបើយើងមិនទាន់ច្បាស់ 100% ហើយគ្រាន់តែឃើញថារូបភាពចេះទេយើងកុំទាន់បាទកុំទាន់ធ្វើការវិនិច្ឆ័យ 100% អញ្ចឹងដោយសារតែនោះស្រុនបាទចំណតម៉ូតូនោះយកចិញ្ចើមផ្លូវសាធារណៈយកមកចតបាត់ទៅហើយចាអញ្ចឹងសួរថាហេតុអីបើស្ទះស្ទះហ្នឹងវិញចឹងបាទអរគុណសម្រាប់ការចេញកាមេរ៉ារបស់គាត់ប៉ុន្តែសម្រាប់ការរកស៊ីរបស់គាត់ហ្នឹងក៏មាននៅកំហុសឆ្គងដែរបាទចាំសិនចាំធ្វើឲ្យលពូម្នាក់ណាលពូខាងបាទរុញតកោឈូមិនមានផ្លូវសម្រាប់គាត់ទេរុញទេបើសិនជាមិនមានម៉ូតូហ្នឹងក៏ត្រូវឡានគៀដែរដូចថាលពូហ្នឹងក៏រុញនៅលើផ្លូវដែលគេកំពុងតែជិះហ្នឹងម៉ូតូកំពុងតែជិះឡានកំពុងតែជិះហ្នឹងក៏រុញគៀដែររុញមិនកើតអូនអូនឯងមើលមើលគេចតចឹងហ្នឹងប៉ុន្តែគាត់ដឹងតែប៉ះភ្លាមហើយតែគាត់ដឹងតែប៉ះហើយគាត់អត់ចេញមុខដល់ស្រ័យទេអញ្ចឹងបងប្អូនក៏គាត់តាមភ្លាមបាទតាមរហូតទៅនិយាយជាមួយលពូបាទចង់ដឹងថាបាទអ្នកតាមហ្នឹងគាត់និយាយអីខ្លះជាមួយនឹងលពូបាទតាមតាមជាមួយខ្ញុំបាទរដ្ឋាភិបាលអរគុណទៅដល់ Why ជិះមុខគេ Why ជិះយ៉ាង Why ជួយដោះស្រ័យឲ្យគេទៅឲ្យប៉ះបល់ឡានទៀតបងអូនឯងខ្ញុំចិត្តខ្ញុំក៏បាច់ហានបងឯងស្វាងមែនទេបងស្វាងហើយបងឯងបងឯងចុះសិនទៅកុំឲ្យមានបញ្ហាអូខេលីងបងបងជួយកាឡើងឡានមកគេហត់ទៅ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 ស្អីទៅទៅស្អីទៅបងមកខ្មាស់គេយើងខ្ញុំទៅឡានមកគេហត់ណាបងអេបានស្អីអូអាឡែបងឯងឈប់សិនណាគាត់ស្វាងហើយគាត់ស្វាងហើយគាត់ស្វាងហើយឥឡូវគាត់ស្វាងហើយគាត់ស្វាងហើយគាត់ស្វាងជួយកាក់ឡានជួយកាក់ឡានជួយកាក់ឡានបងជួយកាក់ឡានគាត់ស្វាងហើយអេអេគាត់ស្វាងគាត់ស្វាងគាត់ស្វាងអាម៉ៃកោណាឡានទៅពីឡានកបិតអស់ហើយឡានណាតានោះតិចអស់លីងគាត់លិតគាត់ចាំងហើយសន្លប់ស្ដោបាត់បងឯងជួយដោះស្រ័យឲ្យគេទៅឲ្យប៉ះបល់ឡានទៀតបងអូនឯងខ្ញុំចិត្តខ្ញុំ
ពួកឯងស្រវឹងមែនទេពូស្រវឹងហើយស្រវឹងហើយពួកឯងចុះសិនទៅមកមានបញ្ហាអូខេលីងពូបងជួយចាក់ឡើងឡានមកគេហត់ទៅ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 ដល់ស្រែទៅពូឲ្យខ្មាស់គេយើងខ្ញុំទៅឡានមកគេហត់ហើយបងអេបានដល់ស្រែអរេពួកឯងឈប់សិនហើយគាត់ស្រវឹងហើយគាត់ស្រវឹងហើយគាត់ស្រវឹងហើយឥឡូវគាត់ស្រវឹងហើយគាត់ស្រវឹងហើយគាត់ស្រវឹងជួយកាក់ឡានជួយកាក់ឡានជួយកាក់ឡានមកជួយកាក់ឡានគាត់ស្រវឹងហើយអេអេគាត់ស្រវឹងគាត់ស្រវឹងគាត់ស្រវឹងក៏ប៉ាត់អស់ហើយឡានតាហ្នឹងតិចអស់លីងគាត់មិនគាត់ចាស់ហើយមែនទេបងបងម្នាក់ដែលបងមានឈ្មោះថានិវីជីវិតទោះបីជាបងទោះបីជាប្រិយជីវិតដែលកំពុងតាមដានទស្សនា TNM បាទ TNM មើលនៅសកម្មភាពរបស់គាត់ពីដំបូងខ្ញុំមិនមែនថាគាត់មិនខុសឬក៏មិនមែនថាគាត់មិនត្រូវទេបាទប៉ុន្តែចង់ឲ្យមានការវិភាគបន្តិចបាទវិភាគបន្តិចទៅលើបងប្អូនមួយចំនួនហ្នឹងដែលចូលចិត្តយកចំណៃផ្លូវធ្វើកៅអូស៊ីបាទធ្វើកៅអូស៊ីបាទបងបានឃើញឃ្លីបវីដេអូមួយទៀតដែលសាលាក្រុងបានចេញជាឃ្លីបរបស់ខ្លួនគឺអ្នកលក់ទាំងអស់យកចិញ្ចើមផ្លូវលោកស្រុនបាទលក់បាយលក់កាហ្វេលក់អ្វីអ្វីគ្រប់សពសារពើដែលជាក្រពះរបស់គាត់ជាដង្ហើមរស់របស់គាត់បាទប៉ុន្តែគាត់ភ្លេចថាពេលដែលគាត់លក់បាទរញ៉េរញ៉ៃនៅតាមចិញ្ចើមផ្លូវបន្ទុកបាក់ខ្សែបន្ទាត់ណាមួយសម្រាប់ក្មេងៗសាសាឡាដើរឬក៏យើងជាពជារដ្ឋដើរនៅតាមចំណុចហ្នឹងទេគឺបងប្អូនទាំងអស់ត្រូវបង្ខំចិត្តមកដើរនៅលើផ្លូវដែលជាចំណែករបស់ម៉ូតូហ៎បាទចំណែកថ្មើរជើងបាទចំណែកថ្មើរជើងឬក៏ចំណែករបស់ឡានហ៎អញ្ចឹងហើយតែងតែមាននៅគ្រោះថ្នាក់កើតឡើងបាទដូចជារឿងមិនអញ្ចឹងបងខ្ញុំមិនថាបងប្រុសដែលគាត់ជិះរថយន្តហើយសបឹងអញ្ចឹងគាត់ខុសគាត់ត្រូវឬក៏មិនត្រូវទេប៉ុន្តែខ្ញុំចង់ឲ្យប្រិយមិត្តគាត់ឃើញនៅបាទការដាក់ម៉ូតូបាទស៊ីចំណាយផ្លូវណាបើសិនជាលោកអ៊ំយើងក៏បានជិះម៉ូតូយើងក៏បានជិះបងរថយន្តណាបាទមួយផ្នែកសិនបើសិនជាមិនមានការដាក់បាទរញ៉េរញ៉ៃម៉ូតូចតលើចិញ្ចើមផ្លូវអញ្ចឹងទេនេះផ្លូវនឹងវារៀងទលាយអាផ្លូវទលាយហើយលោកពូក៏គាត់អត់បាទរុញនៅកណ្ដាលផ្លូវដែរបាទគាត់រុញតាមចានផ្លូវហ្នឹងណាគាត់នឹងរុញតាមចានចានផ្លូវអ្នកថ្មើរជើងនេះហើយគ្រូថ្នាក់ហ្នឹងអត់កើឡើងសម្រាប់គាត់ទេបាទនេះគឺមួយជ្រុងបាទមួយជ្រុងសួរតើហេតុអីបានតែខ្ញុំលើកឡើងនៅចំណុចហ្នឹងខ្ញុំមិនចង់ឲ្យអ្នកថ្មើរជើងខ្ញុំមិនចង់ឲ្យអ្នកលក់ដូចលពូចេះមិនមែនមានតែគាត់មួយដែលអស់ចឹងស្រុនបាទមានអ្នកអស់បាទមានច្រើនបាទក្រែមផ្សេងទៀតមានអ្នកមីឆាបាទមីឆាគាត់អោសអញ្ចឹងអញ្ចឹងយើងអត់ចង់ឃើញបាទអ្នកលក់មីឆាក៏គាត់ត្រូវឡានគីអញ្ចឹងអ្នកលក់បាទពងទាជៀនត្រូវឡានគីអញ្ចឹងដល់ពេលដល់ឡានគីហើយបើសិនជាអ្នកនោះគាត់មានឆន្ទៈក្នុងការដោះស្រាយມັນជាបញ្ហាប្រមាណនេះសម្រាប់គាត់បាទប៉ុន្តែបើសិនជាគ្មានឆន្ទៈដោះស្រាយដូចពូមិញនេះបាទពូម្នាក់នេះគាត់ស្រវឹងអញ្ចឹងហើយមានបរិមម្នាក់កាន់អេកូមបាទឥឡូវនេះខ្ញុំមិនដឹងថាកាន់អេកូមជាអ្នកសារព័ត៌មានឬក៏ជាសមត្ថកិច្ចទេបាទដោយសារតែអ្នកសារព័ត៌មានក៏មានកាន់សមត្ថកិច្ចក៏មានកាន់បាទសួរថាម៉េចសមត្ថកិច្ចហ្នឹងមិនពាក់អាវឯកសណ្ឋានឯកសណ្ឋានគេឃើញពេលខ្លះនៅពេលដែលយើងពាក់អាវឯកសណ្ឋានហ្នឹងមិនអាចចាប់ចោលបានទេបាទចោលគាត់ឃើញប្រិចបាត់ទៅហើយចឹងគាត់សរេណែជួយសរេខាងក្រោយណែអស់ប្រមាណណែគាត់រៀងស្វឹងអញ្ចឹងណាណែអស់ប្រមាណអស់ប្រមាណលុយប៉ុណ្ណឹងហ៎ណាកន្លងតាអញបុកគេអញ្ចឹងណែអត់អស់លុយសិលអស់លុយឯណាលោកលោកតាធ្លាប់ណាសំដីគាត់អញ្ចឹងហ៎អញ្ចឹងណាដល់ដល់ពេលគាត់អញ្ចឹងទៅបងប្អូនប្រជាពលរដ្ឋគាត់មានការបារម្ភបាទមានការបារម្ភបើយករទេះរបស់គាត់នឹងឡានហ្នឹងឯទៅដាក់ប៉ុបគេអ្នកមានគេมันសូវជាខ្វល់ទេក្នុងបរិយគេគ្រាន់បើកមកខ្វាស្ដេះ3គ្រឿងបាទសុនឡងគេសើ2គ្រឿង
chẳng tóc a sạch đen nó không phơi vì bay khai tới khoai khoai hai con trai nó mưa tới nè chẳng á nè anh chơi phát đám con trai ở từ mưa lan anh khổ vì xua là đầu mình xuống đây không phơi nó nè anh ấy bàn tha không phơi tới tục là bay khai đã xa bà chẳng á trong nay e lục pu quạt phương lơ nè bạc rung là bao quát là đầm bay trong chỉ vật là bao quát vô tới là xa tốt là nắng tư bà quát đánh bài xa nè rồi buông vào quát mơ pi bay khai tổng rong ta chia đánh bài xa thế này nè chẳng hai ban chia nè đây đánh tam từ lơ bỏ rong mà nè đây bà chi mắc sợ đây bà hình sợ văng chẳng ạ ọt miên trong ban cả đo sài tam cho bạp thế bà anh dễ tam cho bạp với lực ôm mà nè đây quát đua nó bẩn lại มัน ត្រឹម មិន ចឹង ត្រឹម បើ និយាយ យើង និយាយ មិញ លោក រតនា លើក ឡើង បង គឺ តាក់ តង ទៅ នឹង ផ្លូវ បាទ បើ និយាយ ផ្លូវ ថា បង ប្អូន មួយ ចំនួន គាត់ យក ផ្លូវ ធ្វើ ការ រស់ស៊ី ជា អាជីវកម្ម របស់ គាត់ ផ្ដាច់ មុខ ចឹង ទៅ ចឹង ហ៎ សំបី តែ បង ប្អូន ដែល បង្ហោះ នៅ តាម Facebook ហ៎ ស្នើ លពូ ទេ លពូ បាទ យើង មិន មែន ចង់ ដោះ ស្រាយ តាម ច្បាប់ ទេ គ្រាន់ តែ ឲ្យ លពូ មាន ចិត្ត សប្បុរសធម៌ បន្តិច មក ណា បាទ bà dương kết tha lục pu khó rồi lục pu trâu nhưng mà mạch thưa ca bị cha là na hai bom phun bạch chấm trái này bà con ta lục pu sập văng nó nghe cục khóc bạch hơi bà đợt dây bị chấm ba mới chọc cục bà men rồi con men rồi xuân bà men chấm ba thầm ấy bà hơi ta chẳng còn dây than trẻ ế khôn mạch pu phật ở cà khôn mà đòn pu phật ăn bán này chẳng cái này cam vừa thi chụp mê mà nó phật ăn bán thế kê mình ham ơi lục pu phật thế phần tay bà sân chia ngày đang cũng thì hò chẳng á cứ chật ngay đại ca cấu lục pu sợ bái ạ sợ bái ca cấu và thấp ở nhà này phần tay là không thấy ca cấu nó lục pu bạn bạc lan tới rau khe hàng rau rồi cả bạc lan tới sạch khem bạn khoa chụp khoai khoa sra hành gì xia chẳng tư bạn ta lục phu ban bằng co ở kia cứu thân ạ bạn mà nè slap bay nè chân ta tùm hôm này ca ca câu được bao lục phu nữa mà sao mai đang mà tùm hôm này ca bạn mong chỉ vẫn được bao bao phong chiêm được cái dạng này nè cua tiền mưa bạn cua tiền mưa nơi chuẩn luận rằng kiếp đang hay là cam thi được bao lục phu cho lục phu sử vắng hai con một kia thế bạn ta ở rương xong hai xong pho đây là tê vô hai ca câu mà bằng co miên nè lục phu nè slap bạn mong xong rẻ chứ ta chụp nói đi lục pu bỏ sai chẳng mày khơi thà bong pon môi chụp luôn quan bên ca control nửa p đai chặt bỏ ra mà nè đại quan sập văng hai quan chọn mục lý á có sợi áo á hãy nhớ ta anh khơi phắc anh bay anh mòn còn nó giống là lý á anh mình chưa tha anh tất ấy ở phắc ở tất ca cái ta anh khơi phắc anh bay anh tất ấy ở na này thì mà đòn nè tất với điều nó là bay đã có sập lý chắc nè chẳng những xua lập phù bình lập phù miên mà ông na hàm nang tha ác ôn nè thom mà na chỉ pro tại để phát cam vị thi chỉ mua những mê cam vị thi chỉ mua ấy dương tại phát đấy phần ta kê mình ao lập phù mình phát thế ba sập văng lập phù hai bộ phun mà vô hai côn mà vô phần ta ba sập văng qua lập phù bằng co pa kê chẳng hai lập phù mà nó sai lập phù kịch mày nhổng kết thả đi con là nhổng kết thả đi nè đại miên lan chi nông khluôn rồi bao quát giang sầm oi của miên pi rồi đà lạt cứ nè chi lan tặng o rồi tiền miên lui sờ cua pi rồi đà lạt nông khluôn cà pi bảy cống cà pi hàn được pay mười mươi ba mình miên cà ơ lơ bị pi rồi thế cứ nơi không lạ sập tiền chăng bạn song quát thế thôi bạn khơi ta quát co mình chỉ ngôn đây và má này lục phù cầm ao kia điên chưa nhá lục phù cũng như bị lan với nhá bạn sắp tới sri california nè bạn lấy california bạn làm thay à bàn tay mà mơ bạn mục này phát vinh sẽ có thay đó mà sơn sẽ có thay bạn càng dễ bọc cất có thay đấy bạn bên dưới pi bạn black bên mặt đó hai học sub real bàn tay bực bơ bạn trả rắc để cá bạc bò rồi bọc quạt vinh bạn ban được nạp chu mà sâu nè bạn ạch đô bán nạp chú bà sâu hay nâng cả lón to nuôi à nâng nên chỉ đặt cả bạc bò hết ấy bán chỉ đặt bạc bò mua chùm luôn bà hai nhà tạ chỉ đặt ăn lo sắp tầm đó mua chùm luôn tôi bị bố thả bẹ mi rồi bò quát á quát mà đáp ăn tử riêng nơi xa lá thế
គាត់មិនដែលបានថាចូលរៀនមួយថ្ងៃទេគាត់ចេះបាក់បោតាមគ្នាតាមការបង្រៀនពីកូនតាមការបង្រៀនពីអ្នកចិត្តខាងឬក៏អ្នកស្គាល់បាទហើយយកលុយទៅទិញប្រាក់មីអញ្ចឹងគាត់អត់ដឹងថាផ្លូវនេះគួរទៅបើកមិនផ្លូវណាគួរទៅបើកមិនទេអញ្ចឹងយើងសរុបមកវិញបាទតកតលនឹងគ្រោះថ្នាក់ចរាចរណ៍នេះគឺលពុះខុសហើយសារតែលពុះបើកបោក្នុងស្ថានភាពសវាំងសវាំងបាទណាស់មិនចឹងហើយមួយទៀតប្រជាជនគាត់ទៅអភ័យជាតុបតីឬក៏មិនទេលោករដ្ឋាភិបាលមានផ្លាកលេខ California អញ្ចឹងដឹងថាជារជនគាត់ដល់ទិញតពី California ឬក៏មានហាងឆេនៅខ្មែរយើងក៏យើងមិនដឹងដែរបាទប៉ុន្តែថាផ្លាកលេខនេះគឺបើតាក់ចុងច្បាប់វិញគាត់ត្រូវដែរបាទតែរជនតាមាននៅស្រុកខ្មែរគឺត្រូវតែមានពន្ធនៅស្រុកខ្មែរផ្លាកលេខរបស់ខ្មែរដែរអញ្ចឹងពិធីអន្តអត់ចង់រើកកាយអត់ចង់ឆ្កឆ្កៀលថាលោកពូបានណានមកពីណាឬដាក់កាលីហ្វ័រញ៉ានៅប្រទេសកម្ពុជាទេបាទអត់ចង់ទេប៉ុន្តែគ្រាន់តែឲ្យលោកពូចំណាយចិត្តបន្តិចថាលោកពូបានបុកតាម្នាក់នៅកន្លែងណាហើយឥឡូវតានឹងធ្វើការកើតទេគាត់កំពុងតែពឹងទៅលើការរុញលោកតកឈួយគាត់ទេបាទណាលោកស្រុនបាទលោកតកឈួយហ្នឹងដើម្បីចិញ្ចឹមចៃរបស់គាត់ហើយបើលោកពូបកគាត់មានរបួសចឹងថាគាត់រស់ស៊ីយ៉ាងម៉េចឥឡូវសូមលោកពូគិតវិញគិតវិញណាសុនបាទគេថាសថៃពេលខ្លះក៏ខ្វះបំបែកដែរខ្វះបាទត្រូវតែខ្វះគ្មានតាណាម្នាក់ថាមិនខ្វះទេពីព្រោះអីបំបែកជុំវិញខ្លួនយើងហើយគឺជាការការពារយើងនៅពេលដែលមានសត្វសាហាវមកខាំយើងបាទណាចឹងបើយើងធ្វើខ្លួនថាខ្ញុំជាអ្នកមានជាអ្នកមានខ្នងរបស់ខ្ញុំបាននិយាយទៅ7បន្ថែមអត់ចេញឈាមណាខ្នងខ្ញុំគាត់សាក់ដាក់គីណេតអញ្ចឹងណាប៉ុន្តែគាត់ថាគីណេតចាប់គុកបាត់ហើយអញ្ចឹងពេលដែលមាននៅគ្រោះថ្នាក់អវ័យមួយកើតឡើងនៅក្នុងអរិទ្ធនីព្រំពេញហើយប្រិយជំនិតមួយចំនួនគាត់តែងតែលើកឡើងថារក្សាតែពលរដ្ឋគាត់មិនសូវយល់ដឹងពីច្បាប់ចរាចរណ៍ហើយខ្ញុំថាវិញមិនថាបងប្អូនគាត់ថាគ្រាន់តែរឿងបាត់ជីគោរពភ្លើងសញ្ញាភ្លើងសញ្ញាមានតែ2ឯងបាទថា3ចុះ3សគួរលឿងក្រហមខៀវបាទបាទអញ្ចឹងតកតងនឹងបាទក្រហមប្រិយមិត្តដឹងហើយឥឡូវទៅទេបាទខៀវទៅបានបាទណាបងសុនបាទលឿងបថយល្មើបាទបថយល្មើពីព្រោះចិត្តដល់មួយទៀតដែរបាទអញ្ចឹងគាត់តែ2ដឹងទេហើយបើកបោបាទសវឹងនឹងទៅបោកគេហើយពីព្រោះយើងមិនមែនជាអ្នកបើកបោទេហេននេស៊ីឬក៏ថ្នោតជូទេអ្នកវិជាយើងហ៎បាទណាមិនចឹងបងសុនអ្នកផឹកសវឹងមិនខុសពីអ្នកមានកំភ្លើងទេឲ្យតែមានកំភ្លើងនឹងដៃឲ្យតែបាត់ផឹកសវឹងដឹងតកាចាំម្ដងអញ្ចឹងគាត់គិតថាពេលដែលបង្កគ្រោះថ្នាក់នៅក្នុងរាជធានីភ្នំពេញកុំឲ្យតែគេស្លាប់ហើយរត់ចាញ់ពីឡានទៅចាំដោះស្រ័យបាត់និយាយឃើញច្រើនអញ្ចឹងយើងមិនចង់ឃើញនៅប្របីនេះបាត់ប្របីនេះហ្នឹងគួរតែកាត់បន្ថយបុករត់បាទប្របីនេះបុករត់គឺសបោបុករត់បុកកិច្ចខ្លួនឯហ្នឹងហើយចាំដោះស្រ័យនៅបាត់ប៉ោះហុយទៅឲ្យកូនទៅដោះស្រ័យទៅណាហើយឡានហ្នឹងទុកប្រហែលខែក៏ប្រហែលទៅយើងអត់ចង់ឃើញចឹងទេហេតុអីបានជាប្រជាពលរដ្ឋនិយាយមួយម៉ាត់ថាអ្នកក្រគាត់តែងតែខឹងគាត់តែងតែទូចចិត្តគាត់ទូចចិត្តនឹងប៉ូលីសចរាចរណ៍មិនក៏ឃើញគេមានឯកោមនឹងកប៉ៅមានគេជិះឡានទំនើបគេខុសហើយមិនចាប់មកចាប់អីតែខ្ញុំអញ្ចឹងណាបាទស្រួលអញ្ចឹងណាហើយប៉ូលីសចរាចរណ៍ក៏ប្រាប់វិញដែរកាលនោះក៏ប្រាប់ខ្ញុំដែរណាខ្ញុំសួរថាបងឡានហ្នឹងឡានធំហ្នឹងដឹកបុកគេហ្នឹងហើយចរាចរណ៍របស់សាលាក្រុងដូចជាចរាចរណ៍របស់ខាងក្រសួងដឹកជូនហ្នឹងគេឲ្យចូលបងប្រាប់ហ្នឹងបងអូអូនឯងគេឲ្យចូលទេនិយាយទៅតាម9ច្បាប់បានគេឲ្យចូលហើយចុះមិនក៏បងអនុញ្ញាតឲ្យចូលអូយបងមិនដឹងណាអូនបងតែទូចតាញ់តែប៉ុណ្ណឹងអញ្ចឹងបងប៉ូលីសចរាចរណ៍គាត់ថាកំខឹងគាត់អូនកំខឹងបងអូនបើបងហ៊ានចាប់គាត់ភ្លាមមកមានបញ្ហាបាទថ្ងៃហ្នឹងបងយាមនៅស្តុបអាំងទឹកណោះស្អែកយោបងទៅយាមនៅក្បាត់ក្រុងម៉ាសែនគាត់បានបងណែអញ្ចឹងណែហើយអញ្ចឹងសង្គមបន្ទោសគាត់អញ្ចឹងបើសិនជាច្បាប់បើនិយាយពីច្បាប់វិញណាมันមានលក្ខភាពចងមនុស្សមួយចំនួនដែលតែងតែប្រើលុយប្រើអំណាចទៅពេលដែលបង្កនៅបញ្ហាអីមួយច្បាស់ណាស់រឿងរ៉ាវអន្តរាគមខ្សែនេះមិនដឹងជារាប់ម៉ឺនឆ្នាំទៀតចប់នោះទេ
ប្រមុខរាជរដ្ឋាភិបាលលោកក៏តែងថាជំរុញឲ្យមន្ត្រីមួយចំនួនក្រោមអាវ៉ាត់ហ្នឹងឲ្យគិតគូរបន្តិចមកបើយើងជាម៉ែជាឪគេមិនគោរពផងឲ្យកូនគោរពយ៉ាងម៉េចណែរឿងហ្នឹងគឺជារឿងមួយដែលសំខាន់ណាលោកស្រីបាទលោកអត្តនាធម្មតាបើសិនជាគាត់ជាអ្នកមានធូធាអ្នកមានមុខមាត់ក្នុងសង្គមមានតំណែងមួយក្នុងមន្ត្រីរាជការអញ្ចឹងរឿងប៉ុណ្ណឹងគាត់ត្រូវដឹងថាត្រូវចេញមកទទួលខុសត្រូវទៅបាទអស់បញ្ហាហើយអញ្ចឹងហើយបានជាខ្ញុំបាទសនោមពទេខ្ញុំមិនបាទកតឬក៏បាទតាំងសរសៃកជាមួយនឹងបងប្អូនប្រជាពលរដ្ឋទេខ្ញុំសនោមពទៅបងប្អូនមួយចំនួនដែលគាត់បាទជិះម៉ូតូហើយឃើញស្លាកលេខរបស់គេបាទឃើញ노បឃើញខោមកបាទឃើញខោមកអីបាទសូមឲ្យទៅឆ្ងាយបន្តិចមកបាទកុំបៀកពេកពេលខ្លះតែយើងខុសដូចតែយើងត្រូវក៏ត្រូវដែរបាទណាមិនដឹងថាត្រូវអីអញ្ចឹងឃើញឡានគេសេរីទំនើបទំនើបរៀងឆ្ងាយអញ្ចឹងបងប្អូនអើយបាទចិត្តពេកបើសិនជាអ្នកដែលគាត់ជិះឡានទំនើបហ្នឹងគាត់មានសិលធម៌គាត់មានចិត្តមេត្តាសន្តោសយើងរៀងរួចត្រាច់បាទប៉ុន្តែបើសិនជាពិបាកទេគាត់ប៉ះគាត់តិចក៏ទាយយើង500បាទបើសិនតែយើងមិនមកមិនហ៊ានអីហ្នឹងមកទៅប៉ុងមកដេកបែបប៊ូលេងអញ្ចឹងទៅប៉ុន្តែខ្ញុំនិយាយនេះមិនមែនលើកឡើងទេមានមួយចំនួនតូចទេដែលធ្វើឲ្យខូចឈ្មោះទៅដល់មន្ត្រីថ្នាក់លើបាទច្រើនទេលោកស្រីច្រើនក៏ឡងមកថតក៏ឡងមកមានអញ្ចឹងសួរតែខ្ញុំនិទានរឿងឆាយឆាយបងប្អូនស្ដាប់មែនតែខ្ញុំមិនមែននិទានរឿងឆាយឆាយបងប្អូនស្ដាប់ទេរឿងហ្នឹងវាបានកើតឡើងនៅក្នុងសង្គមកម្ពុជារួចមកហើយដែលប្រមុខថ្នាក់ដឹកនាំលោកតែងជំរុញឲ្យមន្ត្រីមួយចំនួនបាទមើលមើលទៅបាទកូនចៅផងណែអត់ដងធ្វើឲ្យវិជាពលរដ្ឋក្តៅកាហាយសម្បើមក្តៅកាហាយណាពេលខ្លះគាត់ដូចភ្លើងក្រហមអញ្ចឹងគាត់ឃើញរ៉េងរ៉ូវទៅប្រចគាត់ថារ៉េងរ៉ូវស្លាកលេខណូបទៅបានហើយខ្ញុំដាក់លូនដាក់ជូតើបានមែនណាបាទពេលខ្លះក៏ឆ្លុះមួយប៉ូលីសចរាចរណ៍ដែរបងឯងមិនចាប់រ៉េងរ៉ូវហ្នឹងស្លាកលេខណូបមិនចាប់តែប៉ូលីសថាវិញអញចាប់មិនខើតតែអញចាប់វិលមុខអញទៀតលើណាពេលខ្លះឬកាត់ដែរហើយបើយើងមិននិយាយសួរថាបងប្អូនប្រជាប្រដ្ឋគាត់ដឹងអត់គាត់ដឹងមុននឹងយើងនិយាយបាត់ទៅហើយបាទគាត់ដឹងបាទអញ្ចឹងមកជាចុងក្រោយបាទនៅពេលដែលលោកពូបាទដែលជិះឡានកាលីហ្វ័រញ៉ាហ្នឹងបាទបាក់សដេសហ្នឹងបាទខ្ញុំអត់មានលទ្ធភាពជិះលោកពូទេឥឡូវសុំបីតែធំទីកោធំ2000ហ្នឹងក៏ខ្ញុំអត់មានដែរបាទមានធ្វើម៉ូតូកាចាស់ទេអញ្ចឹងអត់មានលុយទេអញ្ចឹងសម្រាប់លោកពូបាទសង្ឃឹមថាជាអ្នកមានចិត្តធម៌ប្រហែលជាពេលដែលលោកពូហូបសារាបាទស្វឹងខ្លាំងស្វឹងនឹងចំស្រាកាចណាបាទអាស្រាណាស់បានទេអត់ទៅណាប៉ះនឹងបុកយកហ្មងអញ្ចឹងសង្ឃឹមថាពេលដែលលោកពូស្វាងលោកពូអាចនឹកឃើញថាលោកពូបានបង្កនៅកំហុសមួយត្រង់ចំណុចនេះឲ្យបរោះចំណាស់ម្នាក់ណាអត់បរោះចំណាស់ម្នាក់បានបាត់របួសជើងហើយខូចខាតនៅសម្ភារៈរបស់គាត់មិនជាថ្លៃទេខ្ញុំគិតថាប៉ុណ្ណេះណាបាទត្រឹមតែបាត់100ឬក៏ជួលគាត់200ទៅគាត់សុវ័យអត់ដែរលោកស្រីមិនចឹងបាទសំខាន់ចិត្តធាត់ពេលខ្លះនិយាយតិចពីព្រោះធានអង្គកំពុងតែបាទកំពុងតែទទួលបានបាត់នៅភ្លើងខៀវពីព្រះរាជគុណបាត់ហ៊ីភិរមបាទលើកឡើងពីបញ្ហាបនបាបតែម្ដងខ្ញុំនឹងលើកសំណួរទៅព្រះរាជគុណថាយើងធ្វើបនមិនឲ្យបានបនណាបាទធ្វើបនមិនឲ្យបានបនកុំគិតថាធ្វើបន់នៅតវត្តឲ្យបានបន់អ្នកខ្លះទិញប្រកងពីកំពង់សោមកបាទបាទប្រពន្ធក៏ផ្លូវបាទយកទៅបាទវត្តប្រគេតឲ្យគុណបាទដឹងថាបងប៉ុនក៏នឹងក៏បានទៅអត់ណាក៏ធំណាស់បន់ណាបន់ក៏បានប៉ុនប្រកងដែរប៉ុន្តែខ្ញុំជម្រាបថាបើមនុស្សម្នាក់គិតថាបាទធ្វើបន់គឺចង់បានបន់ប្រហែលជាអត់បានទេអញ្ចឹងអញ្ចឹងពីព្រោះថាបនកាត់ចេញពីសធាបាទបរោះប្រមាណអ្នកនេះបាទសក្តិបាទចាក់តិចមកចាក់នេះបាទចាក់រូបភាពបន្តិចមកបរោះប្រមាណអ្នកដែលដេញគេសុំឃើញអត់ណាគាត់ដេញនេះគឺជាបនកសលរបស់គាត់បាត់ទៅហើយខ្ញុំអត់ធ្លាប់បុះទេហើយក៏ខ្ញុំមិនដឹងថាតើបាទបែបពុទ្ធសាសនាពុទ្ធចក្រយ៉ាងទៅទេបាទមិនដឹងនិយាយបាទទេប៉ុន្តែខ្ញុំជឿជាក់ថាសទ្ធាដេញតាមឡាននេះខំប្រឹងនិយាយជាមួយឡាននេះជាមួយនឹងម្ចាស់ឡានដើម្បីតែអាណិតលោកពូម្នាក់ដែលជាអ្នកក្រនេះបើនិយាយពីប្រពុតវិញបាទឲ្យបន100ពិន្ទុខ្ញុំមិនមែនជាប្រពុតទេប៉ុន្តែខ្ញុំឲ្យបន12 00ពិន្ទុចេញពីចិត្តណាបាទប
ภาษาชื่อมนุษย์มวยจุ่มนุ่นจองไอ้เกย์เคยอยากรู้ไอ้เธอบอลปรังไงปรังหนุ่มไอ้จองบานบอลจองลังทามซัวน่าจะสนประตาบานเต้จังมาจะจองกราบเมื่อไรที่หลวงปู่ทรงช่วยบานเบาเมื่อบรอจุ่มน้ำมันเนี่ยบาดได้ก็กลมปงแต่มีนปัญหาบันดาซาแต่การบอกก็หรือบอกหลวงปู่กอดฟังไม่ไปกอดนักเขินนะแต่สมบัติวางใจมีก็ได้สมัยแต่เนี่ยตามก็ต้องกอดบาดได้จังบาดมันช่างอรุเพียรหรือบอกหลวงปู่ตะบานใจๆกลางสังคมเฟซบุ๊กเต้บาดส่งเพื่อการบาดออสไลบาดตามแหลกคณะขมายมันขมายขมายเต้กว่าบาดขมายสไลขมายเต้กลมบาดมีนการพอกมีนการยังคอยเกย์ชั่วคอยต่อการเงี้ยคอยต่อเมย์เยอะอันสุดนะบาดจังอ๋อบาดประหยัดแกกิสกัวกอนเทียขมาดกอนเทียลปูจังก็มาเก็บขมาในแบบไอ้หมดอะเปิลชิมอะเปิลจังไงดึกมันคืนอะเปิลไอ้บกเกย์ฮะซองนี่ลปูขมาเกย์ดาวกอนนะลปูกอนเขาตัดชัดมองอู้ที่ห้องทักอะไรเติมตุ่มโจ้ละช่วยกินหรือสนมันขอช่วยไหมนะช่วยอะเปิลจังตะนี่อะเปิลนะไงมันคืนปลาเปิลไอ้บางลานบกเกย์ฮาวิรุตออตตัวเขาเตอแน่ลูกปู่ก็มาកូនយើងហ្នឹងចង់កូនទៅប្រាប់ឯងបាទកូនរៀននៅសាលាបានសាបានសរសើរផងរៀនណាប៉ុន្តែបាទឪពុកខ្លួនឯងវិញហាក់បីដូចជាមិនទទួលខុសត្រូវនៅទៅវើរបស់ខ្លួនចាប់បាត់ដោយលោកស្រុនបាទណានេះជួយជាភាសាមួយក្នុងសង្គមណាមានរៀនមួយក្នុងសង្គមយើងបាទអញ្ចឹងបងប្អូនមួយចំនួនក៏លើកឡើងថាប៉ុន100សំពៅគុណមួយចូលទៅប្រលីគុណទាំងអស់ត្រូវតែអញ្ចឹងពីព្រោះថាបន់នឹងបាបមិនអាចចែកមិនអាចយកបោកមួយគ្នាបានទេបងឯងធ្វើបន់បាន100មានបាបមួយបាត់យក100ម្ដងមួយសល់99បងឯងសល់99ទៀតអញ្ចឹងមានន័យថាអ្នកក្រនោះអត់មានបន់ងាប់បាត់ទេមានតែអ្នកមានដែលធ្វើបន់បានលោកស្រុនអញ្ចឹងបាទលោកស្រុនអត់មានអីទេលោកឃើញនៅរូបភាពមួយនេះអ្វីអ្វីនិយាយអស់ហើយវិញលោករតនារៃរាប់អស់ហើយហើយថាបងប្អូនប្រិយមិត្តក៏គាត់គ្រប់គ្រងដែរនៅមតិយោបល់របស់លោករតនាបាទប្រយោជន៍ជាទឹមត្រូវក្នុងសង្គមមួយបើយើងជាអ្នកមានអ្នកមុខមាត់ខ្ពង់ខ្ពស់បាទមានតំណែងមួយល្អហើយសំខាន់គឺតំណែងក្នុងមន្ត្រីរាជការទៀតចឹងគាត់ឬប៉ុណ្ណឹងគាត់ចេញមុខទៅបាទទូខុសត្រូវទៅអស់ហើយតែប៉ុណ្ណឹងទេបាទបាទអរគុណបងម្នាក់ដែលឃើញគាត់ខមមិនបាទគាត់ថាអាងអំណាចបនស័កនឹងហើយរបបបាទចុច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 បើសិនជាបងគិតថាខ្លួនកំពុងតែរស់នៅក្នុងរបបហ្នឹងមែនប្រហែលជាឥឡូវខ្ញុំមិនអាចមកនិយាយព័ត៌មានបានទេបងបាទអញ្ចឹងបើសិនជាយើងនឹងរបបហ្នឹងមែនប្រជាពលរដ្ឋមិនអាចដែររស់ពីបាទគ្រប់ខេត្តគ្រប់ក្រុងបានទេណាបាទចឹងយើងជាអ្នកសារព័ត៌មានសូមប្រកាន់ខ្ជាប់នៅអ្វីដែលជាវិជ្ជាជីវៈចឹងរឿងលពូនេះដែលខុសទោះបីជាគាត់ខ្នងប៉ុណ្ណាក៏ដោយក៏ខ្ញុំត្រូវតែនិយាយដែរបើខ្ញុំមិននិយាយមិនបើសារព័ត៌មានគេនិយាយហើយហ្នឹងប៉ុន្តែចូលបើរឿងគេធ្វើល្អតើធានអំទទួលស្គាល់អត់ឬក៏ឃើញតែបាត់អំពើអាក្រក់របស់គេទេបាទតើលោកស្រុនបាទត្រង់សង្គមណាក៏ដោយបាទសង្គមណាក៏ដោយក៏តែងតែមានរឿងចឹងដែរបងបាទនៅសហរដ្ឋអាមេរិកវិញដល់ខ្ញុំបងប្អូនក៏លើកតែពីសហរដ្ឋអាមេរិកខ្ញុំក៏និយាយតែពីរឿងសហរដ្ឋអាមេរិកដែរព្រោះប្រិយមិត្តក៏ប្រៀបធៀបបាទដាក់កម្ពុជា USA កម្ពុជា USA ខ្ញុំក៏ប្រៀបធៀបផងដែរថ្ងៃមុននៅរដ្ឋវិជារដ្ឋណាស្រុនបាញ់ស្រាប់ប្រហែលនេះច្រើនបាទច្រើនចង់ភ្លេចទេបាទចង់ភ្លេចថាច្រើនពេកណាបងណាបាទអញ្ចឹងយើងឲ្យមើលសង្គមណាក៏ដោយក៏មានបាទក្រុមតូចធ្វើជួបធ្វើភ្លៀងដែរអញ្ចឹង